សកទេវរាជថាណែទេវតាយាយតាចាស់នឹងគាត់អត់មានបុណ្យទេទោះបីជាអ្នកឯងរកទ្រព្យសម្បត្តិអ្នកឯងធ្វើបាបគាត់ទៀតអ្នកធ្វើឲ្យគាត់គ្រោះថ្នាក់ទៅទៀតទេវតានឹងអត់ជឿសកទេវរាជទេថាអូយបពិតសមតិទេពឲ្យតែព្រះអង្គប្រទានមកហ្នឹងហើយខ្ញុំកណាជួយមើលខ្ញុំកណាជួយមើលអញ្ចឹងទេសកទេវរាជប្រទានមាសមកកញ្ចប់មកញោមណែលោកចង់ដឹងឲ្យទេវតានឹងដឹងណាដល់ពេលល្ងាចឡើងបើយាយតាធ្លាប់តែដើរតាមផ្លូវហ្នឹងទៅផ្ទះណែហើយឯចំណែកអរុក្ខទេវតាហ្នឹងបានទ្របមកកញ្ចប់មកដាក់អាផ្លូវដែលគាត់ដើរហ្នឹងឯងគាត់មកដល់ចិត្តអាទ្របហ្នឹងក៏គិតគ្នាថាអើយតាយាយថ្ងៃនេះយើងអត់ហូបអត់អីហូបទេហ្នឹងហើយទៅបេះស្លឹកអាងៀងតាតាមផ្លូវនេះយាយតាមផ្លូវនេះវៀងអាផ្លូវទ្របហ្នឹងទៅទៀតខ្ញុំចឹងហ៎ដើរបាត់ទៅទេវតាចេះលបមើលតាអើយថ្ងៃណាក៏មិនដើរដើរថ្ងៃហ្នឹងខ្ញុំចឹងមើលយកទ្របហ្នឹងយកទៅដាក់នៅកម្មសដើពេលដែលគាត់ហូបបាយយប់ឡើងព្រលឹមឡើងគាត់តែម៉ោង6ក៏ចុះមកវិញហើយដើម្បីមកចកាគាត់ដាក់នៅកម្មសដើថ្ងៃហ្នឹងគាត់សិបសុបសិបសុបមិនទៅម៉ោង6គាត់ងើបម៉ោង4 3កន្លះគាត់គិតទៅសម្រានអត់លួងតាអើយតាវាបើយើងទៅពីថ្ងៃពេកខ្លាចស្វានឹងស៊ីតំណាំតំណោតពោតរបស់យើងចឹងហ៎អាលឹកទៅពីយប់ចុះពីលើផ្ទះទៅទៅប៉ះអាទ្របមាសដែលគេដាក់ក្បែរកម្មសដើហ្នឹងទៅប៉ះជើងតាតាហ្នឹងធាក់តម្លាក់ចោលថាអាណាយកស្អីមកដាក់កន្លែងអញហ្នឹងហ៎ហ្នឹងហើយបួលគ្នាចុះទៅមកដល់ចកាទៀតញោមទេវតាឃើញថាអីដាក់នៅនៅកម្មចដើហើយទទួលអត់បានទៀតទេញាតិញោមដោយសារខ្វះបុណ្យក្រោយមកទេវតានឹងយកទ្របនឹងយកមកដាក់ចក្រានបាយនឹងហ្មងញោមចឹងហ៎អាក្រានបាយនៅចកាបើតាយាយធ្វើការនឹងឯងប្រហែលម៉ោង10កន្លះតា10កន្លះហើយយាយនឹងមកដាំបាយហើយដល់តែដាំបាយឃើញទ្របទ្របក៏ហៅតាមកអូយអតាក៏ប្រាប់តាយាយមានទ្របហើយយកទ្របនេះទៅទុកផ្ទះហើយដាំបាយធ្វើអាហារឆ្ងាញ់ឆ្ងាញ់មកហូបម្ដងខ្ញុំចឹងហ៎ដល់តែធ្វើមហូបមហាឆ្ងាញ់យាយទូលបាយមករៀបគិតថាអេតាចាស់ហើយណាបើបានទ្រព្យសម្បត្តិហ្នឹងតិចគាត់លែងនៅជាមួយអញទៅហ្នឹងហ៎ខ្លាចគាត់រត់ចោលគិតថាបើមិនចឹងទេខ្លាចបាត់ទ្រព្យសម្បត្តិយកអាថ្នាំពឹសហ្នឹងមកដាក់ក្នុងបាយញោមចឹងហ៎មកដាក់ក្នុងបាយដល់ដាក់ក្នុងបាយធ្វើដំណើរទៅមកដល់កន្លែងចិត្តចកាតានេះអង្គុយចាំហូបបាយក៏គិតថាអីយាយបើបានទ្រព្យសម្បត្តិច្រើនទៅអញចាស់អញ្ចឹងមកតែគាត់នឹងអត់នៅជាមួយអញឯងគាត់រត់ទៅស្រុកវិញហើយអញ្ចឹងហ៎ក៏យកអាព្រួញបាញ់ស្វានឹងបាញ់យាយស្លាប់ទៅញោមណាបាញ់យាយស្លាប់យកអាបាយមកហូបក៏ពុលស្លាប់ទាំងអស់ស្លាប់ទាំងអស់បានទេវតានឹងយំតាអូអាត្មាអញអត់ជឿសកទេវរាជស្ដេចទេវតាដែលលោកមានបណិតទឹកដឹងរឿងនឹងយំសោកហ៎បងហើយបានប្រមូលទ្រព្យនឹងទៅឲ្យសកទេវរាជសកទេវរាជថាណែទេវតាណែឯងមកទៅអីទៀតហ្នឹងព្រះអង្គឲ្យថ្ងៃមុនព្រះអង្គថាយាយតានឹងគ្រោះថ្នាក់គ្រោះថ្នាក់ស្លាប់អស់លីងឥឡូវមកមកឲ្យទ្រព្យសម្បត្តិនេះដោយសារខ្វះបុណ្យញាតិញោមណាខ្វះបុណ្យបើខ្វះបុណ្យហើយមានទ្រព្យមានយោះជួនកាលត្រូវវេទនាជាប់គុកជាប់សវៈគ្រោះថ្នាក់ដោយសារទ្រព្យសម្បត្តិដោយសារតែអត់មានបុណ្យសម្រាប់ទ្រទ្រង់ឲ្យទទួលបានសេចក្តីសុខបានព្រះពុទ្ធប្រទានថាសុខោបញ្ញសៈឧច្ចយោការសន្សំបុណ្យនេះគឺជាសម្បត្តិទ្រព្យរបស់យើងថែរក្សាក្នុងជីវិតរបស់យើងឲ្យសុខឲ្យចម្រើនអ្នកណាលួចក៏អត់បានដែរខ្ញុំចឹងហ៎ពោះទ្រព្យនេះកើតឡើងអំពីសតិបញ្ញាញើសឈាមរបស់យើងដែលខិតខំប្រឹងប្រែងរកមកដោយសមាអាជីវៈចិញ្ចឹមជីវិតត្រូវខ្ញុំចឹងហ៎យ៉ាងហើយបានធ្វើទានហើយមានសិលកាយស្អាតវិចារស្អាតចិត្តស្អាតល្អញាតិញោមអស់ណាស់ណាចឹងហ៎តិចតួចស្ដួចស្ដើងញាតិញោមធ្វើឲ្យដោយសេចក្តីគោរពនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះហើយឈ្មោះថាបុគ្គលមិនធ្វេសមិនប្រហែសមិនប្រមាទ មានកាយស្អាតវិចារស្អាតចិត្តស្អាតមានសតិមានបញ្ញាធ្វើទានរក្សាសិលឈ្មោះថាអ្នកនោះកើតមករកប្រយោជន៍សម្រាប់ខ្លួនយើងខ្ញុំចឹងហ៎អ្នកធ្វើបុណ្យនឹងគឺរកប្រយោជន៍សម្រាប់ខ្លួនយើងញាតិញោមចង់ធ្វើអីធំត្រូវការបួងសួងបុណ្យរបស់យើងជួយទើបបានសម្រេចដល់សម្រេចអូយបុណ្យរបស់ខ្ញុំដែរខ្ញុំចឹងហ៎បានសម្រេចនៅគោលដៅធំធំសំបីតែញាតិញោមឈឺមានទុកលំបាកប្តឹងផ្ដាល់ចេះមួយចុះមួយនឹកឃើញបុណ្យទៀតហ่ะណែកើតទុកខ្លាំងតែខ្លាំងកាន់តែរកបុណ្យគាត់តែខ្លាំងបុណ្យនឹងជួយដោះស្រាយបញ្ហាចាត់ចែងបានល្អជោគជ័យនឹកឃើញថាអូយបានបុណ្យជួយគេជួយខ្ញុំឲ្យរួចចាកអំពីបញ្ហានិងជីវិតរបស់យើងត្រូវការបុណ្យទាំងអស់ញាតិញោមចឹងហ៎ដូចជាសម្លត្រូវការអំបិលចឹងណាសម្លអីក៏ត្រូវការអំបិលដែរញោមចឹងហ៎យ៉ាងណាជីវិតរបស់យើងទាំងល្អទាំងអវ័យសពគ្រប់បែបយ៉ាងត្រូវការបុណ្យបុណ្យនេះជាគ្រឿងអាស្រ័យក្នុងដំណើរនៃជីវិតរបស់អ្នកដែលរក្សាហើយទទួលបាននៅសេចក្តីសុខយ៉ាងហ៎សុខនេះកើតឡើងអំពីបុណ្យអ្នកមានបុណ្យគឺអ្នកមានសុខហ่ะអត់មានទេពតាប្រអិនប្រព្រំណាឲ្យយើងក្រៅអំពីចិត្តរបស់យើងជាទេពតាជាប្រអិនជាប្រព្រំជាអ្នកមានបុណ្យនឹងឯងហ្នឹងឯងយើងសាងដោយខ្លួនឯងយកចិត្តទុកដាក់ដោយខ្លួនឯងបញ្ញាដោយខ្លួនខ្លួនឯងនេះបានទៅជាទីពឹងដ៏ប្រសើរដល់តែយើងមានបុណ្យច្រើនមានទីពឹងច្រើនហើយញាតិញោមគាត់តែគេអនុមោទនារីករាយបុណ្យរបស់យើងនឹងកាន់តែរីករាយហើយបើអញ្ចឹងហ៎តែងតែរីករាយហើយនេះជាសេចក្តីល្អក្នុងពុទ្ធសាសនាញាតិញោមបានកើតតនពុទ្ធសាសនាជាភិក្ខុជាសាមណេរជាបាសកបាសិកានេះដើម្បីអីតនពុទ្ធសាសនាដើម្បីមកសន្សំបុណ្យកុសលព្រោះអតីតមកយើងធ្វើបុណ្យអតីតជាហេតុខ្ញុំហ្នឹងហ៎បច្ចុប្បន្ននេះជាផលប៉ុន្តែបុណ្យរបស់យើងជួនកាលបុណ្យនៅស្ទើខ្ញុំហ្នឹងហ៎តែបុណ្យស្ទើសុកនឹងវាតិចទុកនឹងវាច្រើនអញ្ចឹងអាត្មាអញទទួលបុណ្យពីអតីតមកបច្ចុប្បន្ននេះអត់រងចាំតែពេលនេះឯងខំធ្វើទៀតខ្ញុំចឹងហ៎ខំធ្វើឲ្យល្អច្រើនជាងនឹងទៅទៀតពីព្រោះបុណ្យនេះមិនមែនតែតែឯងទេខ្ញុំចឹងហ៎យើងត្រូវមានម្ដាយឪពុកស្វាមីភរិយាបុត្រាបុត្រីកូនបងប្អូនញាតិសង្គមព្រះពុទ្ធសាសនាអាស្រ័យអ្នកមានបុណ្យបានអាចលើកសាសនាបានរក្សាសាសនាបានអ្នកមានបុណ្យធ្វើសេចក្តីល្អនឹងឯងហើយកាយល្អវិចារល្អចិត្តល្អប្រកបដោយបញ្ញាសាងសង្គមសាងសួរសារឲ្យបានល្អសម្រាប់អ្នកដែលធ្វើល្អនឹងរស់នៅបានសុខញោមយ៉ាងហ៎រស់នៅបានសុខណែបានសុខបានចម្រើនជាមួយនឹងម្ដាយឪពុកបងប្អូនកូនចៅស្វាមីភរិយាសង្គមជាតិពុទ្ធសាសនាដើម្បីអីពេលណាដែលអ្នកមានបុណ្យនឹងបានសុខហើយមិនហូបតែឯងទេដូចញាតិញោមចឹងហ៎យកពីណាពីណីមកពីផ្ទះមកសំបែងមកចែកដល់ប្រសង់ចែកដល់យាយតាពុទ្ធបរិស័ទនឹងចែកគ្នាហូបឲ្យបានសុខចែកគ្នារស់នៅឲ្យបានសុខចែកគ្នាប្រើប្រាស់ឲ្យបានសុខព្រោះសង្ឃហធម៌ត្រូវតែមានទានញោមចឹងហ៎អ្នកឲ្យទានបើអ្នកមានទ្រព្យមានសម្បត្តិមានសេចក្តីសុខហើយសងំហូបម្នាក់ឯងព្រះពុទ្ធលោកថាម៉េចទេបុគ្គលនោះមិនគួរឡើយគេតេះដៀលអ្នកថាជាបុគ្គលកំណាញ់រីញោមហ៎ឮតែគេថាកំណាញ់ខឹងឯងញោមខឹងណាស់បងញ៉ឹងហ៎ខឹងប៉ុន្តែមុននឹងគេខឹងខឹងចិត្តយើងថាអាត្មាអញត្រូវតែចែកឲ្យទានយើងចែកឲ្យគេឲ្យទាននាំមកនៅសេចក្តីសុខដល់ខ្លួនយើងនឹងឯងអញ្ចឹងហ៎ដល់ខ្លួនយើងនេះគឺជាពាក្យទូមានពង្រៀនរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់។